បាទអនុញ្ញាតគោរពនឹងជំរាបសួរមិត្តភក្តិបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទហើយថ្ងៃនេះគឺខ្ញុំចេញវីដេអូឃ្លីបលំហាត់ត្រៀមប្រឡងសិប្បកែលេខរៀងទី13ប៉ុន្តែលំហាត់ថ្ងៃនេះគឺខ្ញុំជ្រើសរើសពីលំហាត់ឲ្យគឺលំហាត់ទី59ក្នុងសៀវភៅនេះហើយលំហាត់ទី60នេះហើយសៀវភៅនេះគឺខ្ញុំបានដកស្រង់ខ្លួនឯងសៀវភៅខ្ញុំធ្វើខ្លួនឯងកាលខ្ញុំនៅកាលខ្ញុំនៅរៀនទី12ហ្នឹងគឺខ្ញុំមានពេលខ្ញុំក៏អង្គុយសរសេរទៅទុកជាឯកសារសម្រាប់ខ្លួនឯងថ្ងៃខាងមុខអញ្ចឹងនៅពេលនេះគឺខ្ញុំចង់យកលំហាត់ទាំងអស់ហ្នឹងឬខ្ញុំបានដកស្រង់ហើយលំហាត់ទាំងអស់ហ្នឹងគឺខ្ញុំបានស្រាវជ្រាវពីសៀវភៅនេះពីសៀវភៅនោះពីសៀវភៅបរទេសសៀវភៅវៀតណាមអីខ្លះដែរហើយយកមកសរសេរនិងរៀនធ្វើខ្លួនឯងទៅក៏ចង់ក្រងទៅជាបានឯកសារហ្នឹងមួយថ្ងៃនេះសូមដកស្រង់ពីបានយកមកដូចថ្ងៃនេះឲ្យមានពេលធ្វើអត់វីដេអូអត់តាន់អញ្ចឹងដកស្រង់ពីលំហាត់ហ្នឹងមកហើយលំហាត់ពីហ្នឹងគឺលំហាត់នេះគឺវាប្រឡងដែរប្រឡងទៅអាសាចេញដែរនេះលំហាត់នេះមិនមែនជាក្រេបកាត់នេះជំនាន់កូននេះវាច្រើនចេញប្រឡងដែរចាំមិនខ្ញុំលើកឡើងបាននៅលើកឡើងយកមកបង្ហាញដល់អ្នកគ្នាហើយខ្ញុំអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំសូមអានប្រធានឲ្យស្ដាប់ទៀតទី1លំហាត់ទី13មានពីរលំហាត់តែកុំគិតកុំចាប់អារម្មណ៍តលលេខ59 60អញ្ចឹងលំហាត់ទី1គេឲ្យពុទ្ធា z នៃ n ស្មើ n សេកុន4បូក 2n សេកុន3បូក 2n ការ៉េបូក 2n បូក1ចំពោះគ្រប់ n ជាចំនួនគត់វិជ្ជមានអញ្ចឹង n ជារបស់ n ផ្កាយហ្នឹងបង្ហាញថា z នៃ n មិនមែនជាការ៉េនៃចំនួនគត់ relative ណាមួយឡើយអញ្ចឹងគេឲ្យបង្ហាញថាហើយ n ស្មើ1 n ស្មើ2 n ស្មើ3រហូតដល់ n ស្មើប៉ុន្មានក៏ដោយអា z n វាមិនមែនជាការ៉េប្រកបនៃចំនួនគត់ relative ណាមួយទេអញ្ចឹងណាលំហាត់ទី1ហើយលំហាត់ទី2គឺគេមានចំនួនគត់ relative 2 x ស្មើ111នេះដែល1នេះមានចំនួន m ខ្ទង់ហើយ y correct នេះស្មើ100000ដល់រហូតដល់5ចុងក្រោយនេះដែល0មានចំនួនឯគេ m ដល់1ខ្ទង់ចូលយើងកណនាតម្លៃនៃឫស1បូក xគុណនឹង y correct អញ្ចឹងឲ្យយើងកញ្ញារឹសនៃ1បូកឲ្យអាពីនគុណគ្នាតើរឹសបើវាឃើញមែនអញ្ចឹងមុននឹងឈានទៅដល់ការបកស្រាយលំហាត់នេះគឺខ្ញុំបាទសនំប៉ោយអ្នកទាំងអស់គ្នាជួយចុច Subscribe Channel របស់ខ្ញុំបាទទាំងអស់គ្នាដើម្បីឲ្យខ្ញុំបាទមានទឹកចិត្តក្នុងការធ្វើវីដេអូព្រោះថាខ្ញុំធ្វើវីដេអូនេះគឺគោលបំណងរបស់ខ្ញុំចង់ចែករំលែកចំណេះដឹងបើស្ទួយស្ដៅរបស់ខ្ញុំទៅកាន់បងប្អូនទាំងអស់គ្នាក៏ដូចមិត្តភក្តិទាំងអស់គ្នាហើយបើសិនជាគោលបំណងរបស់ខ្ញុំចង់ចែករំលែកវីដេអូនេះទៅកាន់អ្នកទាំងអស់គ្នាហើយនៅពេលដែលខ្ញុំធ្វើវីដេអូម្ដងម្ដងទៅអត់មានអ្នកចូលមើលអត់មានអ្នកជួយចុច Subscribe អញ្ចឹងខ្ញុំអត់មានទឹកចិត្តក្នុងការធ្វើវីដេអូនេះព្រោះថាធ្វើអីអត់មានអ្នកមើលព្រោះថាធ្វើគោលបំណងចង់ឲ្យចែករំលែកនៅចំណេះដឹងនេះទៅកាន់អ្នកទាំងអស់គ្នាតែទៅមកវិញគឺអត់មានអ្នកមើលអញ្ចឹងគឺខ្ញុំពិតជាអត់មានកម្លាំងចិត្តក្នុងការផលិតវីដេអូក៏ដូចជាការចែករំលែកនៅចំណេះដឹងដែលខ្ញុំមានតិចតួចទៅកាន់អ្នកទាំងអស់គ្នាអញ្ចឹងសរុបមកគឺសូមអ្នកទាំងអស់គ្នាចុច Subscribe Channel របស់ខ្ញុំមកទាំងអស់គ្នានិងចុចរូបដំណឹងដើម្បីទទួលបានព័ត៌មានរាល់ព័ត៌មានការផុសវីដេអូថ្មីថ្មីរបស់ខ្ញុំបាទអញ្ចឹងអស់កិច្ចការនឹងចូលទៅមើលចម្លើយរបស់យើងទាំងអស់គ្នាតោះនេះមកដល់លំហាត់ទី59របស់យើងតែលំហាត់ទី1របស់យើងនេះមើលលំហាត់វាមើលទៅតំណងប្រហែលដែរតែមើលទៅមើលរបៀបកែ
តិចនេះគេប៉ុណ្ណឹងអញ្ចឹងនេះប្រធានវានេះគេឲ្យយកបង្ហាញថាសេរីអិនហ្នឹងមិនមែនជាក្រេបកត់នៃចំនួនគាត់រ៉ាឡេទីបណាមួយទេមួយនេះវាលោតមកវិញវាយតែមិនមួយវាយអញ្ចឹងយើងមានសេរីអិនស្មើ n សេគុណ4បូក2 n គីបបូក2 n ក្រេបបូក2 n បូក1នេះប្រធានដើមយើងនេះចូលបង្ហាញថាវាមិនមែនជាក្រេបកត់នៃចំនួនគាត់រ៉ាឡេទីបណាមួយគ្រប់ n ជារបស់ n n ស្មើ1កណ្ដាល n ស្មើ2កណ្ដាលយើងសាក់ជួស n 2 2សេគុណ4ណា2សេគុណ4មាន16ចានេះ2 8 16ទៀត3 16 32ចានេះ2ទៀតវា4 8អញ្ចឹង32 40ឃើញ40 44 45មិនមែនជាការប្រកាសទេយើងសិក្សា n សំអន់សំ2ទៅវាអត់ទេអញ្ចឹងយើងសិក្សាទូទៅហ្មងការនេះនេះយើងអាចធ្វើតាមវិជ្ជាកំណើនក៏បានណា n សំ1អញ្ចឹងឧបមាថា n សមការអញ្ចឹងវាពិតអញ្ចឹងស្រ័យបញ្ជាក់ទៅដល់ n សមការ1ទៅវាពិតទៅហើយតែអាស្រ័យតាមវិជាកំណើនគឺវាឆ្លងកាត់សរៀងនេះដែរហ្នឹងអញ្ចឹងបានខ្ញុំស្រ័យយកហ្មងអើហ្នឹងចានេះស្មើអីគេយើងមានប៉ុណ្នេះសេរីអានយើងសអិនសេគុណ4បូក2អិនគីបបូក2អិនក្រេបបូក2អិនបូក1អញ្ចឹងអិនសេគុណ4បូក2អិនគីបបូកអាអិន2អិនក្រេនេះខ្ញុំបាយទៅជាអិនក្រេបូកអិនក្រេឃើញទេយើងប្រាច់ជា2អញ្ចឹងកណ្ដាលវិជាធ្វើមិនធ្វើឲ្យដូចដើមឃើញទេកោដៅយើងមែនជាបង្ហាញវាមិនមែនជាក្រេប្រកបនៃចំនួនគុណណាមួយយើងបង្ហាញថាទៅជាអីគេទៅជាក្រេអីមួយអញ្ចឹងដកឲ្យមួយអញ្ចឹងមិនមែនជាក្រេប្រកបនៃចំនួនគុណទេឃើញទេយល់ទេហ្នឹងឬក៏មិនមែនជាចេញទៅជាម្ដុំណាមួយអញ្ចឹងវាអត់ចេញក្រេអញ្ចឹងឯនោះវាមិនមែនជាក្រេប្រកបនៃចំនួនគុណទេហ្នឹងកោដៅយើងអញ្ចឹងនេះ n ក្រេបូក n ក្រេបូក 2n បូក1ឃើញទេអា3តួមុខនេះយើងទាញ n ក្រេចេញចឹងនៅសល់ n សេគុណ4ទាញ n ក្រេចេញសល់ n ក្រេបូក 2n ឃើញ n គីបដល់ n ក្រេចេញសល់ n n ក្រេសល់1បូកអានេះ n ក្រេបូក 2n បូក1ចឹងយើងទាញn ក្រេបូក 2n បូក1នឹងចេញមកចឹងនៅសល់ n ក្រេបូកឲ្យ1នេះតែអា n ក្រេបូក 2n បូក1នេះវាចូលលេខគេ n បូក1លើកជាក្រេចឹងអា zn បើយើងស្មើអីគេ n បូក1លើកជាក្រេកតាឲ្យ n ក្រេបូកឲ្យ1អញ្ចឹងយើងមើលទៀតដោយយីគេ n ក្រេបូក1ខុស2ការក្រេអញ្ចឹងមានថា n ក្រេបូក1មិនមែនជាក្រេប្រកបនៃចំនួនគាត់ទេយល់អត់ព្រោះអាមួយចំនួនលើកជាក្រេបូកអាមួយវាមិនអាចជាក្រេប្រកបទេបើស្អានេះ n ក្រេទៀតវាជាក្រេប្រកបនៃចំនួនគាត់ទេតែនេះវាមិនមែនទេមិនអញ្ចឹងអញ្ចឹងអាដោយ n ក្រេបូក1មិនមែនជាក្រេប្រកបនៃចំនួនគាត់អញ្ចឹងអញ្ចឹងនៅផលគាត់នឹងមិនមែនជាក្រេប្រកបនៃចំនួនគាត់ទេឃើញទេអញ្ចឹងដូច្នេះ z នៅ n ហ្នឹងមិនមែនជាក្រេប្រកបនៃចំនួនគាត់ណាមួយទេអាមកនេះក្រេមែនតែក្រោយនេះវាអត់ក្រេអញ្ចឹងវាអាចលើកជាក្រេរួមបានទេមិនចោលអញ្ចឹងខ្ញុំសូមនិយាយមកវិញករណីនេះគឺគេឲ្យបង្ហាញថា Zn នេះជាក្រេប្រកបនៃចំនួនគាត់ relative នេះអញ្ចឹងនេះខ្ញុំបដាច់ទៅ n សេគុណ4បូក 2n គីបបូក n ពៀនក្រេខ្ញុំបដាច់ n ក្រេបូក n ក្រេឃើញទេអានេះអា3តួមកទី n ក្រេចេញបានប៉ុណ្ណេះ n ក្រេចេញអញ្ចឹង n បូក1ជាក្រេទៅតម្លៃរបស់នេះយើងទាញចេញទៅ n បូក1ជាក្រេគេថា n ក្រេបូកឲ្យ1ដោយ n ក្រេបូក1មិនមែនជាក្រេប្រកបនៃចំនួនគាត់ដូច្នេះZN មិនមែនជាក្រេប្រកបនៃចំនួនគុណណាមួយឡើយចូលលំហាត់ទី1ចូលលំហាត់ទី2របស់យើងលំហាត់ទី2របស់យើងនេះគណនាតម្លៃរឹស1បូក XY ដែល X យើងស្មើ1111ទាំងអស់ដែលនេះ M តួឃើញទេ Y នេះ1005ដែល00នេះ M ដក1តួនេះប្រធានវាខ្ញុំនិយាយឲ្យវិញអញ្ចឹងដើម្បីគណនាតម្លៃហ្នឹងយើងរក X គុណ Y សិនមកឃើញមែនចាំបូក1មិនប្រាក់ឬមកធ្វើពីក្នុងចេញមកក្រៅហ្នឹងអញ្ចឹង x 111យើងបំលែងទៅ9ទៅអញ្ចឹង
1:9ចានេះមិនគុណ9ទាំងអស់ចាអានេះមានមិនមែនតួនេះមានអឹមតួអញ្ចឹងអឹមតួព្រោះថាមិនអានេះគឺប្រាប់អឹមតួអីឃើញអឺអិចនេះ1:1នេះអឹមតួចានអានេះក៏អឹមតួដែរអីអឹមតួទៀតឧទាហរណ៍យើងមើលដូចខ្ញុំប្រាប់បាននិយាយម្ដងឲ្យលំហាត់9នេះមិនស្មើ10ដក1ឃើញទេ9សេគុណ1ស្មើ10សេគុណ1ដក1 9 9 9 9មាន2ចឹងមានថា10ការ៉េដក1 111 10ការ៉េដក1ឃើញទេចឹង9នេះអឹមតួចឹង10សេគុណអឹមដក1 1លើ9នៅក្រៅដែរឃើញទេហើយអ៊ីក្រិចនេះស្មើអីគេ1005ដែល00នេះមានតែតួអឹមដក1តួចឹងយើងផ្ដាច់ជាផលបូកចឹងមានថាបិច1000បូកឲ្យ5គេបូកទៅ5នេះមកនេះមើលមើលក្រោយនេះដែរឡើងឃើញទេចឹងបានតម្លៃនេះដែរចានេះវាឡើងប្រហែលតួឯងកាលនេះវា10សេគុណអឹមដក1ចឹងថែម0មួយទៀត10សេគុណអឹមបូកឲ្យ5ឃើញទេអានេះ10សេគុណអឹមដក1បូក1ទៅសល់10សេគុណអឹមចឹងបូក5ចឹងខ្ញុំបាន x y អីកាលនេះចឹងតបពីយើងបំលែង x y ឯងយើងអាចរក x y គុណចូលគ្នាទៅចឹងបាទ x បើយើងមកនេះ1លើ9កតាឲ្យ10សេគុណអឹមដកឲ្យ1កតាឲ្យ10សេគុណអឹមបូក5អញ្ចឹង1លើ9នៅដដែលគុណបញ្ចូលមក10សេគុណអឹម10សេគុណអឹមឡើង10សេគុណ2អឹមអានេះបើយើងគុណទៅអានេះអឺ10សេគុណអឹមនេះគុណដក1ទៅម៉ាក់ដក10សេគុណអឹម10សេគុណអឹមនេះគុណនឹង5ទៅបាន5 10សេគុណអឹមអញ្ចឹងដក5 10សេគុណអឹមដកឲ្យ10សេគុណអឹមអញ្ចឹងនៅសល់4គុណឲ្យ10សេគុណអឹមហើយដក1គុណ5បានដក5នេះឃើញទេអញ្ចឹងយើងបានតម្លៃអីគេតម្លៃរបស់ x y correct តោះមកយើងបានបូក1ចូលទៅអញ្ចឹងបូក1ចូលទៅយើងបាននេះគេបូក1ចូលកាលណាបូក1ចូលកាលនេះហ្នឹងវាមិនត្រូវតម្រូវពាក្យបែងឃើញទេអញ្ចឹង1បូកនេះ1បូកនេះតែយើងតម្រូវពាក្យបែងទី1លើ9ចេញចានេះមិនឡើង9នៅក្រោយនេះចាំ1លើ9គេថា10សេគុណអឹម 2m បូកឲ្យ4គឺ10សេគុណអឹមអានេះត្រូវបូកឲ្យ4មែនត្រូវដក4នេះត្រូវបូកឲ្យ4កាលនេះត្រូវបូកឲ្យ4ណាព្រោះថាហេតុអីដោយសារយើងគុណ1គុណ9វា9 9ដក5វាត្រូវ4ចានេះបូក4អញ្ចឹងបូក4មកយើងអាចអនុវត្តអីគេអាការ៉េបូក2ដង AB បូក B ការ៉េ4នេះស្មើ2ការ៉េចានេះបូកណាខ្ញុំសេដកវាលោតខុសចានេះត្រូវដាក់បូក4ណាបូក4សា2ការ៉េចានេះវាទៅជា1លើ3គុណនឹង10សេគុណអឹមបូក2លើកជាការ៉េរួមព្រោះក្នុងនេះវាបានអីគេ10សេគុណអឹមបូក2លើកជាការ៉េព្រោះ A បូក B លើកជាការ៉េអញ្ចឹងខ្ញុំពាក់រឹសមកតែរឹសចេញលាយដាច់ខាតឃើញទេតែអានេះវាវិជ្ជមានហើយអញ្ចឹងចេញមកប៉ុណ្ណឹងដែរអញ្ចឹង1លើ3គុណនឹង10សេគុណអឹមបូកឲ្យ2អញ្ចឹង10សេគុណអឹមបូក2 10សេគុណអឹមបូក2សមហេតុតំណាង10សេគុណអឹមបូក2វាស្មើហ្នឹង100002ហើយចៃឲ្យ3ឃើញមែនយើងចង់ដឹងយើង10សេគុណអឹមបូក2យើងអាចថា10សេគុណអឹមដក1មិនចឹងដក1បូកឲ្យ3មិនចឹងដក1បូក3វាចេញ2ដែរហ្នឹងវិញដក1បូក3តែដក10សេគុណអឹមដកឲ្យ1នេះចៃឲ្យ3ទៅបានហ្នឹង3 ហើយអា3ក្រោយនេះចៃឲ្យ3បាន1ហើយបូកចូលទៅបាន3 បូក1ទៀតវាទៅជា3 4មិនចឹងតែវាមានមែនតួអឹមតួនេះកាលនេះហ្នឹងអញ្ចឹងខ្ញុំសូមនិយាយឡើងវិញកាលនេះអិចគេឲ្យមក1 1អញ្ចឹងខ្ញុំបំលែងទៅ9ហើយសេ10សេគុណអឹមដក1
មានមួយតួ9មួយតួ10 10សេគុន1ដក1 9 2តួដល់សេគុន2ដក1 9សេគុន9ហើយវាមាន m តួចឹង10សេគុន m ដក1ហើយ e correct នេះក្រោយ1 0 0 0 5អា0នេះវា m ដក1តួយើងផ្ដាច់ចេះទៅអានេះវាទៅជា m តួវិញបូក5ហើយគុណពលិតមកគុណធម្មតាមក x e correct គុណចូលទៅតម្រូវវាបែងទៅចឹងវានៅបានប៉ុណ្ណេះឃើញទេដល់សេគុន 2m បូក4ក៏ដល់សេគុន 0 ដក5ហើយយើងបូក1បញ្ចូលទៅបូក1បូកនៅខាងក្រោយនេះយើងតម្រូវវាបែងទាញ1លើ9ចេញអញ្ចឹង9ដក5វាសល់4អានេះបូក4ខ្ញុំធ្លាប់បាននិយាយហើយហើយអញ្ចឹងអានេះវាចូលរៀងគេ a ការ៉េបូក 200 b បូក b ការ៉េ a យើងស្មើ10សេគុន m b យើងឃើញ2អញ្ចឹងអាហ្នឹងវាទៅជា10សេគុន m បូក2លើកជាការ៉េហើយ1លើ3នេះដាក់ការ៉េរួមហ្មងទៅអញ្ចឹងឯងអញ្ចឹងខ្ញុំកាក់ឬមកអញ្ចឹងវាចេញក្នុងប៉ុណ្ណេះចាំ1លើ3 10សេគុន m បូក2នេះចែក3ទៅបើយើងដាក់ដក1នេះនេះឡើង3ឯងយើងកុំគិតអានេះសិន3ចែក3យើងបាញ់ឲ្យ1ទៅអានេះ10សេគុន m ដក1លើ3ឃើញទេបូកឲ្យ3លើ3 3លើ3 1អញ្ចឹងមានថា10សេគុន m ដក1ចែកឲ្យ3អានេះចេញ3 3 3 3រហូត4 6ក្រោយវាចេញ3 3 3 4ហើយមានណាតួ m តួអញ្ចឹងអស់ហើយលំហាត់យូមែនបកស្រាយឯងលំហាត់ទីនេះអញ្ចឹងនិយាយឡើងវិញបើសិនជាខ្ញុំការបញ្យលបកស្រាយរបស់ខ្ញុំមិនទាន់ច្បាស់ឬក៏មិនទាន់យល់ត្រង់ចំណុចណាសូមធ្វើការខមមិននៅខាងក្រោមវីដេអូនេះហើយសូមកុំភ្លេចជួយចែករំលែកវីដេអូនេះទាំងអស់គ្នាទៅកាន់បងប្អូនក៏ដូចជាមិត្តភក្តិយើងទាំងអស់គ្នាដែលគាត់រៀននៅកម្រិតវិទ្យាល័យដើម្បីគាត់ទទួលបានចំណេះដឹងដៃកណិតមួយទៀតហើយដើម្បីអភិវឌ្ឍខ្លួនយើងឲ្យក្លាយទៅជាសិស្សគំរូសិស្សល្អនៅតាមសាលាដើម្បីគ្រួសារដើម្បីខ្លួនឯងដើម្បីសង្គមជាតិទាំងអស់គ្នាហើយសូមជូនពរមានសុខភាពល្អនិងជោគជ័យក្នុងការសិក្សាទាំងអស់គ្នាសូមអរគុណសូមគោរពលា